สุดท้ายบางคนออกนี้สกอมากันชนะมิสซิสติดาทอกในนี้พงได้คิวนันเฟอร์การใจดุมเล็กวิธีสร้างในขนมกับเบิร์ดมันโอเคเมื่อเคยแฟนบอกเยอะในขนมเฟซบุ๊กซึ่งตัวสนาจะมายมตักออกนี้โอเคจังดับใบเบิร์ดมันเอาไอเกเมื่อเคยแฟนบอกเยอะในขนมเฟซบุ๊กถ้าแฟนบอกเยอะมีนประมาณเนี้ยหนาคล้ายๆจังนี้นะแต่บงไล่เยอะโจมากันเนี่ยไทม์ไลน์บอกเยอะยังจุดเลยรูปบอกเยอะแมวมันจังโจมาดอโปรไฟล์ Facebook บอกเยอะยังสครอลโจมาข่าวมายังเคยปิดแฟนบอกเยอะไงยังเคยแฟนบอกเยอะมีประมาณปอนเนี่ยบนปอนเนี่ยเจียงให้ก็ยังมีการบอกให้ได้ถ้าแฟนบอกเยอะมีหนาเกย์คลังจังไงนะประดาเหล่านี้ยังจังบัดจังยังถ่ายทัวร์ใหม่โอเคจังนำใบกำนอดมันเอาแฟนบอกเยอะหรือก่อนเนี่ยตัดเมื่อเคยแฟนบอกเยอะในขนม Facebook ไว้นะจังบางคนออกนี่สมจิตเลยเตะใบของเลยนี่hai បន្តមកទៀតបងប្អូនទាំងអស់គ្នាចុចមកលើពាក្យនេះ setting and privacy នេះឯងនេះ setting and privacy នេះគឺយើងចូលមកដល់ផ្ទាំងកន្លែងនេះហើយយើងចុចពាក្យថា setting ចូលមកដល់កន្លែង setting នេះហើយបងប្អូនទាំងអស់គ្នាសូម scroll ចុះមកក្រោមហើយស្វែងរកពាក្យថា privacy setting ហើយបងប្អូនទាំងអស់គ្នា scroll ចុះមកក្រោមមកឃើញ content មួយដែលគេនិយាយថា how people can find and contact youនៅកន្លែងនេះផងដែរមានការកំណត់ច្រើនប៉ុន្តែខ្ញុំឧទាហរណ៍ពាក់ព័ន្ធជាមួយនឹង friend list របស់យើងឯងដែលយើងអត់ចង់ឲ្យអ្នកដទៃគាត់ឃើញណាអញ្ចឹងយើងចូលមកកន្លែងនេះ who can see your friend list គឺបងប្អូនអរគ្នាចុចលើនឹងមកដើម្បីធ្វើការកំណត់នៅកន្លែងនេះយើងមានការកំណត់ច្រើនបងប្អូនអរគ្នាចុច public បែបនេះគឺមានន័យថាអ្នកទាំងអស់គ្នាគឺអាចមើលឃើញ friend list របស់ account Facebook ខ្ញុំទាំងអស់មិនថា friend នៅក្នុង Facebook របស់ខ្ញុំឬគាត់មិន friend ជាមួយខ្ញុំក៏ដោយក៏គាត់ឃើញ friend របស់ខ្ញុំជាតាណាគេដែរប៉ុន្តែបើសិនជាយើងចុចទៅលើ friend នេះមានន័យថាគឺមានតែ friend របស់យើងទេដែលអាចឃើញ friend list នៅក្នុង Facebook របស់យើងបានហើយកន្លែងនេះបើសិនជាបងប្អូនទាំងអស់គ្នាអត់ចង់ឲ្យអ្នកណាគេម្នាក់ឃើញ friendly របស់យើងហ្មងបងប្អូនទាំងអស់គ្នាចុចលើ see more នេះកន្លែង see more នេះបងប្អូនទាំងអស់គ្នាគ្រាន់តែចុចលើ only me ទៅបានហើយចឹងមានតែយើងផ្ទាល់ដែលអាចឃើញ friend list របស់យើងបានអញ្ចឹងអ្នកដទៃទៀតគឺអាចឃើញ friend list របស់យើងបានទេអញ្ចឹងនេះគឺជាព័ត៌មាន privacy មួយដែរសម្រាប់យើងផ្ទាល់ក៏ដូចជាយើងអត់ចង់ share ព័ត៌មានឲ្យអ្នកដទៃដឹងថានរណាគេខ្លះជា friend របស់យើងអាចធ្វើការកំណត់បែបនេះអញ្ចឹងឥឡូវនេះខ្ញុំបានកំណត់រាល់ហើយខ្ញុំគ្រាន់តែត្រឡប់មកកាន់ Facebook របស់ខ្ញុំវិញមកអញ្ចឹងអត់មាននរណាគេម្នាក់អាចឃើញ friend list របស់ខ្ញុំបានទេខ្ញុំខ្លួនឯងគឺអាច check មើល friend list របស់ខ្ញុំបានថាមានចំនួនប្រមាណមាន friend មួយណាខ្លះដែលគាត់ជា friend របស់ខ្ញុំប៉ុន្តែសម្រាប់ friend របស់ខ្ញុំឬក៏អ្នកដទៃទៀតដែល check មើល friend list របស់ខ្ញុំគឺអាចឃើញបានដែរអញ្ចឹងនេះគឺជាចំណុចមួយសំខាន់ផងដែរហើយសង្ឃឹមថាបងប្អូនអរគ្នាអាចយកជាប្រយោជន៍អរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូមួយនេះប្រសិនបើបងប្អូនទាំងអស់គ្នាគិតថាវីដេអូខាងលើនេះមានប្រយោជន៍សូមកុំភ្លេចចុច Subscribe ជាមួយនឹងរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណ